បົດជ right ារឿងដែលមិនគួរឲ្យជឿស្រីលាក់ត្រូវបានមត់ភ័ក្រលួចក្បត់ក្រៅខ្នងដោយសារតែមូលហេតុទាំងនេះបងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងស្រីលាក់នៅមួយរយៈចុងក្រោយនេះកំពុងតែល្បីយ៉ាងខ្លាំងរឿងរ៉ាវឈ្មោះអលាក់នេះសុំខ្លាច់ហើយនៅមួយរយៈចុងក្រោយនេះគឺក្រោយពេលដែលប្តីរបស់នាងនាងលួចមានសហាយគឺបណ្តាលឲ្យប្តីនាងត្រូវបានបាត់បង់ជីវិត ដោយសារតែករណីដើម្បីការពីកិត្តិយសកេជឈ្មោះប្រពន្ធມັນហ៊ានហើយអ្នកណាទៅជាមួយទេនេះគឺទឹកចិត្តរបស់ប្តីតែចុងក្រោយបានត្រឹមតែទឹកភ្នែកជូតក្បាលចង្កងដែលប្រពន្ធជាទីស្រឡាញ់បានធ្វើស៊ីមួយក្តាធំបណ្ដាលឲ្យប្តីនឹងត្រូវបានបាត់បង់ជីវិតទាំងគូឲ្យស្ដាយករណីនេះផងដែរធ្វើឲ្យមហាជនខ្មែរ ជាព <liksomality> ិសេសអ្នកប្រាប្របបណ្ដាញសង្គមជាច្រើនបានត្រឹមតែនិយាយពាក្យថាហួចចិត្តយ៉ាងខ្លាំងអូនលាក់ឈ្មោះនេះបងសុំខ្លាចហើយជាពិសេសយកប្រពន្ធលុះក្រោយលែងយកឈ្មោះលាក់ហើយគឺយកឈ្មោះផ្សេងវិញដោយសារតែសុំខ្លាចហើយយ៉ាងណាក៏មានការលើកឡើងផ្សេងផ្សេងគ្នាថាឈ្មោះលាក់តែចិត្តមិនដូចគ្នាទេ លក្ខនៅក្នុងនេះគឺជាលក្ខដែលមានសហាយលក្ខនៅខាងក្រៅគឺជាលក្ខដែលស្មោះស្ម័គ្រជាមួយនឹងប្តីយ៉ាងណាក៏ដោយការលើកឡើងរបស់แฟนแฟนសិងសិងគ្នានេះឥឡូវយើងងាកមកមើលរឿងរ៉ាវរបស់យើងដែលកំពុងតែផ្ទុះក៏ក្រៅនៅមួយរយៈចុងក្រោយដែលពាក្យថាមិតនេះសុំខ្លាំងតែម្ដងដោយសារតែពាក្យថាមិតនេះបានធ្វើបាក់មិតដែលធ្វើឲ្យមិតនឹងត្រូវបានរងຕົកយ៉ាងខ្លាំងដោយសារតែ ករណីនេះគឺជារឿងមិនកបត់មិនបានបានបញ្ហាទីតាំងហើយបានបញ្ហាប្រាប់ប្តីថាស្រីលក្ខណ៍នឹងមានសហាយ កំពុងតែរួមរស់ជាមួយនឹងសហ ਾਇ នឹងមិនត្រឹមតែរួមរស់ជាមួយនឹងសហ ਾਇ ទេបានបត់ប្ដីនៅក្នុងថ្ងៃបននៃសេចក្តីស្រឡាញ់បាយជាមិនផ្ដោតសេចក្តីស្រឡាញ់ឲ្យប្ដីទេបាយជាផ្ដោតក្តីស្រឡាញ់ទៅឲ្យប្រុសស្នេហ៍នៅក្នុងពេលថ្មីថ្មីនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេញមនដែងសង្គម រហូតដល់ថ្នាក់មានការលើកឡើងផ្សេងៗគ្នាស្ទើរតែនឹកស្មានមិនដល់រឿងរ៉ាវទាំងអស់កំពុងតែផ្ទុះក្រក្រើកយ៉ាងខ្លាំងពេញមណ្ដាយសង្គមនិងមានការរណីមិនពេញចិត្តយ៉ាងខ្លាំងរហូតដល់ខ្លះហៅថាស្រីលក្ខគឺបានហៅប្តីតែឲ្យបងប្រុសរបស់សហ ਾਇ តិធ្វើបាបនិងចាក់បណ្ដាលឲ្យបាត់បង់ជីវិតឬក៏អ្នកខ្លះទៀតថារឿងរ៉ាវទាំងនេះគឺมันមានមកពីស្រីលក្ខទេគឺមកពីមិត្តភ័ក្តិរបស់ស្រីលក្ខ ដែលគឺជាអ្នកក្បត់ស្រីលាក់មុនហៅប្តីស្រីលាក់ទៅដូចហៅទៅឲ្យស្រីលាក់ហ្នឹងឈឺចិត្តយ៉ាងខ្លាំងនឹងក្បត់ទៅនឹងទៅធ្វើបែបនេះគឺជាទៅធ្វើមិត្តមិនពែប៉ុនជាមួយនឹងបញ្ហានេះផងដែររឿងរ៉ាវមិត្តមិននេះគឺតែងតែកើតមានឡើងមកយងនៅតាមការបញ្ជាក់ដោយសារតែស្រីលាក់គឺរាប់អានមិត្តមិនល្អ មិត្តដែលចូលចិត្តមានប្រុសច្រើនមិត្តដែលចូលចិត្តមានសហការហើយដែរជាមួយនឹងមិត្តបែបនេះប្រកាសជាថ្ងៃក្រោយមានសហការមិត្តពុតមិនណែបើយើងទៅតាមការបញ្ជារបស់មិត្តភ័កស្រីលក្ខនឹងមានសហការ3ឆ្នាំហើយហើយតំណាក់តំណងគ្នាយ៉ាងស្្អិតរមួតត្រូវតែ6 7ខែចុងក្រោយនេះទៅស្រីលក្ខនឹង មានដំណាក់ដំណងកាន់តែស្្អិតរមួយក្រោយពេលដែលសង្ហាយរបស់ខ្លួនអត់ការងារធើស្រីលក្ខគឺជាអ្នកចិញ្ចឹមដោយផ្ទាល់តែម្ដងចិញ្ចឹមទាំងលួយកាក់ចុងក្រោយចិញ្ចឹមទាំងខ្លួនប្រានទៀតផងរហូតដល់ចុងក្រោយថ្ងៃបនសងសាណាត់ជួបគ្នា គឺណាត់ជួបគ្នានៅបន្ទប់ខាន់ដូរហូតក្រុងថេមដែលសង្ឃឹមថាមានក្តីសុខជាមួយនឹងប្រសនារយៈពេលប្រហែលថ្ងៃមានអីប្ដីមកតាន់បានត្រឹមតែទឹកភ្នែកជូតក្បាលចង្កងនៅពេលដែលប្ដីត្រូវបានបងប្រុសរបស់សហការីចាក់នឹងបំរានឲ្យបាត់បង់ជីវិតនោះដោយដែលបងប្អូនបានជ្រាបនឹងរឿងរ៉ាវស្រីលក្ខណ៍ កំពុងតែផ្ទុះក៏ក្រៅខ្លាំងនៅលើបណ្ដាញសង្គម Facebook និងមានមតិភាកជាច្រើនកំពុងតែតាមដានរឿងនេះយ៉ាងណាមិញនៅចុងប៉ុន្មានថ្ងៃចុងក្រោយនេះរឿងរ៉ាវស្នេហាត្រីកោណជឿទៅដល់នីការណីចាក់ដែលលើជនដងគ្រោះមណាលឲ្យបាត់បង់ជីវិតនិងមានមហាជនជាច្រើននាំគ្នាធ្វើការនិគុនយ៉ាងខ្លាំងទៅកាន់ស្នៃលាក់ដែលជាប្រពន្ធនិងបាក់ពូរបស់គាត់ ដែលស្រីលក្ខជាដើមហេតុធ្វើឲ្យបរិសុទ្ធជាប្តីត្រូវបានបាត់បង់ជីវិតក្រុមដៃបងប្រុសរបស់សហការីជាមួយនឹងគ្នានេះផងដែររឿងមួយនេះកំពុងតែស្ថិតនៅក្នុងដៃរបស់ប៉ូលីសថៃដែលកំពុងតែធ្វើការបច្ចុប្បន្នជន់បង្កដែលជាសហការីមិនតាន់ត្រូវបានខាត់ខ្លួនមកនៅឡើយទេនៅពេលបច្ចុប្បន្នចាប់បានតែចំនួន3នាក់តែប៉ុណ្ណោះ គឺបងប្រុសរបស់សហការីបងស្រីរបស់សហការីនិងមិត្តភ័ក្ដិរបស់សហការីដែលចាប់ក្រាកចម្ពោះជន់រងគ្រួឲ្យបងប្រុសសហការីចាក់និងនារីដែលជាបងស្រីដែលជំរុញឲ្យបងប្រុសរបស់សហការីចាក់ទៅលឺជន់រងគ្រួចំណាយសហការីរហូតមកដល់ថ្ងៃទី24ខែកុម្ភៈនេះមិនទាន់ត្រូវបានចាប់បាននៅឡើយទេដោយរថយន្តគិតខ្លួនបាត់ស្រមោលហើយម្នាក់នោះគឺមានឈ្មោះថាសុកវិ តែត្រូវបានគឺស្គាល់ថាជាប្រុសសហការរបស់ស្រីអ្នកនៅក្នុងរឿងនេះផងដែរយើងមើលឃើញថាប្រហែលថ្ងៃចុងក្រោយនេះគឺមានការផ្ទុះបញ្ជាចែកវែងញែកយ៉ាងខ្លាំងនិងរហូតដល់លើកឡើងថាគឺប្រពន្ធជាអ្នកដើមហេតុដែលធ្វើឲ្យគេនឹងធ្វើបាបបែបនេះចុងក្រោយត្រូវបានគឺចាក់ទៅលើជន់ក្នុងគ្រួសារបណ្ដាលឲ្យបាត់បង់ជីវិតហើយប្រពន្ធនឹងឯងខ្លះនឹងថាគ្មានចេតនានឹងខ្លះនឹងថាមកពី គឺបໃដិនឹងឯទៅតែឯងបើបໃដិទៅមានគ្នាប្រកួតជាគេមិនឈឿនទៅដល់ថ្នាក់ធ្វើស៊ីបែបនេះនោះទេពីព្រោះថាបໃដិនឹងទៅតែឯងចង់ការពៀកកិត្តិយសពេកសកចិត្តយកជីវិតមកបដូរកិត្តិយសជូនប្រពន្ធនិងរហូតដល់ថ្នាក់កិចាក់ទៅលើបໃដិបែបនេះរហូតដល់មានអ្នកខ្លះនឹងចង់ដឹងចង់មូលហេតុអីបានជាជន់រងគ្រួសារ ជាប្ដីនឹងដឹងថាប្រពន្ធកំពុងតែក្រេបតែខ្មុំ lang ឋានសួគ៌ជាមួយនឹងប្រុសផ្សេងពាក់ព័ន្ធជាមួយនឹងរឿងនេះក៏មានការវិញែកច្រើនបានមកຈາກគណនី Facebook មួយចេញមកទម្លាយដូចដែលថាការពិតរឿងមួយនេះងាយទេនឹងចម្លើយគឺដោយសារតែមិត្តភ័ក្តិរបស់ស្រីលក្ខចង់ធ្វើបាបស្រីលក្ខនឹងកបត់ស្រីលក្ខហើយបានថតវីដេអូសកម្មភាពស្រីលក្ខដែលជាការជាមួយនឹងប្រុសស្នេហ៍នៅក្នុងរົດជុនក៏ដូចជាកំពុងតែ lang ឋានសួគ៌ ថ្នាំសួរជាមួយគ្នាជាមួយនឹងសហាយភ្នាតើឲ្យជនរងគ្រោះជាប្ដីមិនត្រឹមតែប៉ុណ្ណោះទេថែមទាំងភ្នាទីតាំងទៅកាន់បរោះជាប្ដីថែមទៀតផងដូច្នេះហើយតើប្ដัวបរោះជាប្ដីខាំង lang ខ្លាំងរហូតមកក្រុងថេមទាំងយប់ដាក់បីរោគប្រពន្ធប៉ុន្តែការមករោគប្រពន្ធនេះ គឺដូចមកអោយគេធ្វើបាបប្តីចងក្រោយដូចគេអោយហៅប្តីមកអោយគច្ចានិងបណ្ដាលអោយបាត់បង់ជីវិតទាំងគួរឲ្យស្ដាយដូចចំណព័ត៌មាននេះមានប៉ុណ្ណឹងណាមីទៅទัวបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like